Chaជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានបទពិសោធន៍មួយចង់មកចែកចាយទៅកាន់អ្នកទាំងអស់គ្នាតែមុននឹងឈានដល់សូមអ្នកទាំងអស់គ្នាជួយចុច Subscribe ទៅលើ YouTube Channel របស់ខ្ញុំម្នាក់មួយផងណាអ្នកទាំងអស់គ្នាធ្លាប់ដែរត្អើកអត់ហើយនៅពេលដែលត្អើកម្ដងពិបាកដកដង្ហើមមកមែនអត់ចុះត្មងតអ្នកដែលត្អើកក្នុងរយៈពេលយូរគាត់គេងក៏អត់លក់ដែរអញ្ចឹងធ្វើម៉េចទើបអាច get rid of it បានបងប្អូនយើងដែលមានអ្នកមានបទពិសោធន៍ត្អើកដល់ចុងធូងខ្លាំងអត់បើខ្ញុំវិញត្អើកចុងធូងហើយត្អើកជាប់គ្នាមួយអាទិត្យពេញបើស្ដាប់ទៅប្រហែលអត់ជឿទេប៉ុន្តែបើសិនជាអ្នកធ្លាប់ត្អើកបានដឹងថាវាពិបាកប៉ុណ្ណាគេងក៏អត់លក់ដែរថាខ្ញុំទៅត្អើកមួយអាទិត្យពិបាកចង់អីហើយចុំមិនតែម្នាក់ផុសនេះគឺគាត់ត្អើកមក86,400 ដងក្នុងមួយថ្ងៃហើយបើសរុបទៅគឺវា5ឆ្នាំគឺវាយូរមែនតែនហើយត្អើកហ្នឹងមិនមែនត្អើកតែពេលថ្ងៃទេណាអ្នកទាំងអស់គ្នាគឺត្អើកទាំងយប់ទាំងព្រឹកទាំងថ្ងៃគឺគ្រប់ពេលដែលយើងដកដង្ហើមគឺយើងត្អើកអីអញ្ចឹងគឺពិបាកខ្លាំងណាស់ហើយបើបរិះម្នាក់នេះវិញគាត់ត្អើកដល់ទៅ68ឆ្នាំនិយាយទៅតាំងពីកន្លោះរហូតដល់ចាស់ហ្មងគឺគាត់ត្អើករហូតតាំងពីឆ្នាំ1922រហូតដល់1990 68ឆ្នាំគឺរយៈពេលមួយដែលយូរខ្លាំងមែនតែនហ្មងខ្ញុំជឿថាគាត់មិនមែនចង់ទេប៉ុន្តែធ្វើម៉េចបើអត់មានជំរើសហើយក្នុងពេលថ្មីនឹងក៏ដោយខ្ទង់ឆ្នាំ2023នឹងក៏ដោយក៏នៅមានអ្នកដែលត្អើកដែរម្នាក់នោះដូចជាត្អើករហូតដល់តែ8ខែមកដល់សប្តាហ៍ថ្ងៃហ្នឹងក៏គាត់អត់ទាន់បាត់ដែរប៉ុន្តែដោយសារតែខ្ញុំបាត់ព័ត៌មានហ្នឹងខ្ញុំអត់បានយកមកកាត់ចូលឲ្យអ្នកទាំងអស់គ្នាបានមើលនិយាយទៅបុរសម្នាក់ហ្នឹងមិនមែននៅស្រុកខ្មែរយើងទេគឺគាត់នៅសហរដ្ឋអាមេរិកប៉ុន្តែរឿងហ្នឹងកើតឡើងពិតណាព្រោះគេផ្សាយថាម្នាក់ហ្នឹងហៅវះកាត់ហៅអីទៀតហ៎អញ្ចឹងយើងគួរធ្វើមកទៅបើត្អើកយ៉ាងយូរគឺអត់ដល់កន្លះម៉ោងឬក៏1ម៉ោងអីទេហើយកាលណាតែត្អើកលើសពី48ម៉ោងឡើងទៅគឺគេថាឲ្យទៅពិភាក្សាជាមួយនឹងដុកទ័រហើយតែខ្ញុំជឿថាត្អើកមិនដល់5នាទីទេអ្នកទាំងអស់គ្នាប្រហែលជាស្វែងរកតាមអ៊ីនធឺណិតហើយនៅពេលដែលយើង search ក្នុង Google ទៅយើងឃើញថាវិធីសាស្ត្រដូចដែលយើងធ្វើតគ្នាដែរមានដូចជាការយកខ្មៅដៃយកមកដាក់លើកែវទឹកហើយយើងផឹកទឹកហើយមួយទៀតយើងយកស្បោងយកមកផ្លុំចុះផ្លុំឡើងលក្ខណៈថាស្រូបខ្យល់ចេញស្រូបខ្យល់ចូលហើយនឹងការដាក់ទៅយកក្នុងកែវទឹកហើយបិទត្រចៀកហើយផ្លុំហើយនឹងការយកទឹកដាក់ចូលក្នុងមាត់រួចហើយងើយឡើងលើខ្ពស់ទឹកនឹងឡើងហើយមានដូចជាការផឹកទឹកកន្លះកែវហើយយើងអោនខ្លួនយើងចុះដាក់ដៃដល់ចុងម្រាមជើងហើយបិទច្មោះបិទត្រចៀកដែលធ្វើដៃកដាលនិងដៃមេដោយដែលហូគេបង្ហាញអញ្ចឹងយកមកបិទហើយក៏មានដូចជាការយកប្រេងដូងម៉ាសុភាយកមកបៀមក្នុងមាត់ក្នុងរយៈពេល20នាទីប៉ុន្តែវិធីសាស្ត្រទាំងអស់ហ្នឹងធ្វើឲ្យយើងនៅតែត្អើកដែរអត់បាត់ទេតើគូធ្វើមកទៅប៉ុន្តែខ្ញុំឮចាស់និយាយថាយកអីទៅបញ្ញាអ្នកដែលត្អើកហ្នឹងនៅពេលដែលគេភ្ញាក់អ្នកហ្នឹងនឹងបាត់ត្អើកហើយឥឡូវជឿតាមគេត្អើកតែខ្លាំងឡើងដេកយូរសោកថាខ្លួនឯងឡើងឋានសួគ៌ឥឡូវហ្នឹងគឺហត់មែនតើនៅក្នុងការ search តាមអ៊ីនធឺណិតអីហ្នឹងវានៅតែអត់បានលទ្ធផលបារម្ភទៀតចុះបើត្អើកមកជីវិតឲ្យបាត់ទៅតើគួរធ្វើម៉េចប៉ុន្តែកុំតន់អស់សង្ឃឹមអីរឹងមាំឡើង Here is the cure នេះមិនជាសត្វទឹកធ្លាក់ពីលើមេឃឬក៏ទេវតាប្រទានអីទេគឺវាជាថ្នាំធម្មតាដែលគេលក់តាម pharmacy អីហ្នឹងគ្រាន់តែយើងមិនគិតស្មានថាវានឹងអាចជួយឲ្យយើងបាត់ត្អើកអាថ្នាំgas X ហ្នឹងខ្ញុំអត់ដឹងថា pharmacy ស្រុកខ្មែរយើងមានអីក៏អត់ទេប៉ុន្តែបើនៅ USA សម្បូរថ្នាំហ្នឹងវាជួយបដិញ្ញជាតិហ្គាសឬក៏ឧស្ម័នដែលមាននៅក្នុងខ្លួនយើងហ្នឹង
chanh nhưng mà sẽ đăng chờ nè tại vậy để nhóm đấng cứ về để nhóm ta không để dạ về bao ngày cốt món á cứ nhóm xạ tháng năm đi xạ tháng năm nó hội hơi trong khỏi nhóm có cầm nết nó so tháng năm nâng có nhóm phật tháng năm nâng tới vậy tới phật ớt ban mà này ti phong về bạch ta một vậy tới đôi tháng năm tập chừng thôi mà đá bây giờ ngọc bông ta chư ấy hơi đã nâng tới bạch mẹ rộng tha đôi tháng năm tập ở đà tê đà bạch tiền ở giường chấn á nâng hay tháng năm nâng mà bạch té vì miền đọc bi khổ á hay vì miền po bài toán đôi tè ở này tao kia khơi nó nông hụt nâng á khơi sẽ sát can nó hay là bạch té khăn khỏi bảo vì miền là soประมาณ bà toát nâng đài chìa ca này non bỏ kê thay dương cô làตัวtiên ประมาณ ក្នុងមួយថ្ងៃហើយយើងគួរទុកក្នុងសីតុណ្ហភាពប្រហែលអីអញ្ចឹងណាហើយវាមាននៅក្នុងប្រអប់វាដែរតែដោយសារតែខ្ញុំបោះចោលប្រអប់វាបាត់ហើយអញ្ចឹងអត់បានបង្ហាញឲ្យអ្នកទាំងអស់គ្នាមើលនិយាយទៅគ្រាន់តែបើសិនជាយើងតើយើងលេបតែមួយគ្រាប់ទេបាត់ហើយតែបើយើងឈឺអីផ្សេងអញ្ចឹងយើងអានការណែនាំគេទៅថាមួយថ្ងៃយើងគួរញ៉ាំប៉ុន្មានគ្រាប់អញ្ចឹងញ៉ាំរហូតដល់រយៈពេលប៉ុន្មានតែយើងគួរតែឈប់ញ៉ាំចាឥឡូវហ្នឹងគឺមានតែប៉ុណ្្នឹងទេចប់ហើយថ្នាំហ្នឹងគឺមានប្រសិទ្ធភាព 100% សម្រាប់អ្នកដែលត្អើកជឿខ្ញុំមើលតែមុខខ្ញុំមើលដឹងហើយតើអានងមើល Don't forget to subscribe my YouTube channel